ប្រាសាទដែលមានទីតាំងស្ថិតនៅលើច្រាំងថ្មចោតមួយនៅខេត្តសាន់ស៊ីភៀកខឹងជើងប្រទេសចិនកំពុងទទួលបានការកើនឡើងនូវភ្ញៀវទេសចរយ៉ាងខ្លាំងក្នុងអំឡុងពេលថ្ងៃឈប់សម្រាប់បុណ្យជាតិរបស់ចិនដែលមានរយៈពេលចាប់ពីថ្ងៃទី1ដល់ថ្ងៃទី7ខែតុលាចំនួនភ្ញៀវទេសចរបានកើនឡើងនៅថ្ងៃទី3ខែតុលាបើប្រៀបធៀបទៅនឹងពីថ្ងៃមុនកិតត្រឹមម៉ោង14ប្រាសាទនេះបានទទួលអ្នកទស្សនាជាង4000នាក់សហការឧបត្ថម្ភដោយ ទុននេះគឺជាអភិវឌ្ឍចំណបត្តិក្នុងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គម ដើម្បីការពីប្រាសាទមានតែមនុស្ស150អ្នកប៉ុណ្ណោះដែលត្រូវបានអនុញ្ញាតឲ្យចូលទស្សនាក្នុងពេលតែមួយដូច្នេះវាអាចចំណាយពេលយូរដើម្បីដំរងជួររង់ចាំបន្ថែមពីលើចំនួនរថយន្តធម្មតាកន្លែងទស្សនាបានរៀបចំចំនួនរថយន្តបណ្ដោះអាសន្នដើម្បីដោះស្រាយលំហពញូទេសចរប្រាសាទនេះមានទីតាំងស្ថិតនៅលើច្រាំងថ្មចោតដែលមានកំពពួរប្រហែល75ម៉ែត្រនៅលើភ្នំហឹងសានដែលសាងសង់ឡើងក្នុងរជ្ជកាលរាជវង្សនៃអង្គជើង386ដល់535នៃក្រសិសកราชប្រាសាទនេះមានបន្ត وب ចំនួន 70ដែលតបភ្ជាប់ទៅច្រករបៀងស្ពាននិងផ្លូវដារជាច្រើនហើយមានផ្ទះជាង80ធ្វើពីសម្រិទ្ធដីនិងដីឥដ្ឋរចនាសម្ព័ន្ធឈើដ៏ពិសេសរបស់ប្រាសាទនេះបានធ្វើឲ្យវាអាចឈរនៅលើច្រាំងថ្មចោតអរយុគពេជាង1500ឆ្នាំទោះបីជាមានការរញ្ជួយដីជាច្រើនដងក៏ដោយនៅឆ្នាំ2010ប្រាសាទនេះត្រូវបានចុះក្នុងបញ្ជីស្ថាបត្យកម្មគ្រោះធនៈបំផុតទាំង10របស់ពិភពលោកដោយទស្សនវិទ័យធម៌